បាទសូមជម្រាបសួរបងប្អូនវិស្វករទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំនឹងបង្ហាញនៅវីដេអូយើងបន្តទៀតតាក់ទងនឹងមេរៀនថ្ងៃមុនហើយនៅថ្ងៃនេះគឺខ្ញុំមិនបង្ហាញវែងទេបាទដោយសារខានធ្វើតែឥឡូវយើងធ្វើកុំឲ្យវាដាច់ភាកអូខេឥឡូវយើងមកមើលនៅលើប្លង់របស់យើងវិញបាទនៅលើប្លង់នេះកន្លែងគឺជាប្លង់ដែលគេកាត់អញ្ចឹងគេកាត់គេចង់បង្ហាញថាអាបន្តបន្តទៀតនឹងសសរបន្តបន្តទៀតគឺវាដូចគ្នាអញ្ចឹងគេកាត់ចោលមកដើម្បីឲ្យប្លង់នឹងវាសល់ផ្ទៃសម្រាប់យកមកគូសប្លង់ផ្សេងផ្សេងទៀតតែសញ្ញានេះគឺវាមានន័យថាវាឆ្លោះប៉ុន្តែបងប្អូនមិនចាំបាច់គូសក៏បានតែអ្វីដែលយើងចង់គូសយើងចង់គូសនេះធម្មតាយើងគូសហ្នឹងយើងគូសលក្ខណៈធម្មតាក៏បានប៉ុន្តែបើសិនជាយើងមានសក់ជំនួយគឺបងប្អូនអាចគូសហ្នឹងបានងាយស្រួលហើយអានេះគឺបើខ្ញុំបង្ហាញទៅអានេះគឺគូសធម្មតាទេគឺយើងប្រើរិចតង់ហើយយើងហើយយើងចាក់ផ្ទៃលើនេះធម្មតាប៉ុន្តែខ្ញុំបង្ហាញតែទៅធ្វើអានេះតិចបាទឥឡូវគឺយើងចូលមកលើកិច្ចការរបស់យើងខ្ញុំសង្ឃឹមថាបងប្អូនអាចអនុវត្តអានេះបានទាំងអស់គ្នាអញ្ចឹងបើសិនជាបងប្អូនអត់ធ្វើទេគឺអត់ចេះទេនៅលើនេះអូខេដើម្បីកាត់លក្ខណៈដូចមិញបានគឺបងប្អូនអេឌីសសមួយហើយបងប្អូនអាចទាញយកសសហ្នឹងនៅខាងក្រោមនៃវីដេអូរបស់ខ្ញុំខ្ញុំដាក់ឲ្យហ្វ្រីនៅលើ page ក៏មានដែរអូខេចេញលើ app ទៅលើនេះមកបងប្អូននេះគឺនេះគឺសម្រាប់ធ្វើការកាត់វិញ add ចូលយើង load លើវាប៉ុន្តែបើសិនជាយើងចង់ប្រើថ្ងៃក្រោយបងប្អូនយកកន្លែងនេះ set up shoot នេះហើយយើងចុច fit content នៅលើវាមកអាកន្លែងនេះដោយសារខ្ញុំបាន add ចូលហើយបើសិនជាខ្ញុំអត់មានទេគឺខ្ញុំ add ចូលនេះហើយបងប្អូនអាចនេះយើង add តាមហ្នឹងនេះដោយសារខ្ញុំ add ម្ដងអញ្ចឹងខ្ញុំខ្លោះវាចាប់តើខ្ញុំចាប់ដើមនិយាយមកប្រាប់សុតខាត់វាដែលយើងយកមកប្រាយយើងវាអសនេះមកអូខេវាអសនេះមកខ្ញុំចុច space មកតោះយើងចុចចំណុចនេះមួយអូខេចំណុចនេះមួយបាទវាដាក់យើង space ទៀតខ្ញុំភ្ជាប់ចំណុចនេះដដែលហើយខ្ញុំភ្ជាប់មកខាងក្រោមអូខេឃើញវាដាក់ឲ្យយើងបងប្អូនឃើញអញ្ចឹងវាដាក់ឲ្យយើងបានយ៉ាងស្អាតតែម្ដងបាទបើសិនជាយើងចំណាយពេលគូសខ្លួនយើងគូសបានប៉ុន្តែយើងគូសមកវាអត់ស្មើដៃហ្នឹងយើងពិបាកដែរប៉ុន្តែបងប្អូនគូសតាមឲ្យតែខ្ញុំបង្ហាញមកតោះនេះខ្ញុំប្រើពីរបៀបនៃការនេះគឺអូខេការរបៀបការនេះអញ្ចឹងនេះគឺគេបង្កើតឡើងបងប្អូនគាត់ជាយល់ហើយអ្នករៀនដែលសម្លងរៀនអីអានឹងតែកតឹងកម្រិតចុះទៅលើឬចុះប្រមាណប៉ុន្មានអានេះគឺកម្រិតនេះគឺគេតែកតឹងទៅនឹងដាក់កម្រិតនីវ៉ូទឹកនៅក្នុងដីអញ្ចឹងដីមានប្រមាណស្ទប់នៅក្នុងប្លង់តែកតឹងគ្រឹះវិញមាន5អញ្ចឹងដីមួយមួយហ្នឹងវានេះវាដីនេះមានដីជ្រាបទឹកនៅនីវ៉ូទឹកអូខេអានេះបើយើងមើលផ្លែវាដូចជាហាក់បីដូចជាមានស្រួលបង្កើតទេប៉ុន្តែខ្ញុំនឹងបង្កើតបងប្អូនមើលថាយើងកាត់ដោយដូចម្ដេចបាទបង្កើតហ្នឹងគឺទីមួយបងប្អូន copy អតិចនេះមកអតិចនេះគឺបងប្អូន copy វាមក copy វាមកខាងក្រៅនេះមកអូខេខ្ញុំយកបង្កើតកន្លែងតែម្ដងតោះមកខ្ញុំលុបអានេះចោលលុបនេះចោលខ្ញុំយកអតិចទេតោះមកទៀតកន្លែងនេះខ្ញុំ edit ទៅលើវាបងប្អូនចុចពីអានេះ comment នេះយើងប្រើ edit មកបើសិនជាបងប្អូនខ្ជិលរបស់ click អូខេអញ្ចឹងអានេះគឺខ្ញុំមានថាលេខបោក1ហើយខ្ញុំ space 1ដក clear បន្ទាប់ខ្ញុំវាយ6ចុចឬក៏32ចុះអូខេអាហ្នឹងយើងអាចដាក់ជាអក្សរ3ជួរហើយឬក៏យើងដាក់ជាលេខយើងបង្កើតហ្នឹងមិនមែនត្រឹមដាក់តែអក្សរទេយើងដាក់ជាលេខទៀតនៅលើប្លង់របស់យើងពេលយើងតើមប្លង់គេប្លង់អីគឺយើងមានសញ្ញាហ្នឹងហើយអូខេតបមកខ្ញុំដោះ escape ចេញខ្ញុំគូបន្ទាត់នៅទីនេះបើសិនជាបងប្អូនមើលមកអូខេបន្ទាត់ទីនេះអញ្ចឹងអាកម្ពស់របស់នេះកម្ពស់របស់នេះវាស្មើនឹងកម្ពស់របស់តិចនេះអូខេហើយនេះគឺអូខេនេះគឺយើងលៃមិនឲ្យវាមើលទៅវាស័កសមជាមួយនេះនេះយើងកម្ពស់ពេកក៏មិនបានដែរបាទឥឡូវគឺខ្ញុំចាប់ផ្ដើមគូសបន្ទាត់ទៅបាទអូខេខ្ញុំឡាញគូសបន្ទាត់វាមួយបាទបាញ់គូសបន្ទាត់វាខ្ញុំឲ្យបន្ទាត់វាចាប់ស្នាប់នេះចុច F8 ឲ្យវារត់ត្រង់អូខេខ្ញុំគូសមកខាងក្រៅនេះមកបាទបន្តមកទៀតគឺខ្ញុំគូសបន្ទាត់មួយអូខេគូសបន្ទាត់នេះមួយទៀតនេះគឺត្រង់មកខាងនេះមកអូខេបាទនេះយើងបើសិនជាវែងពេកបងប្អូនអាចទាញចូលក្នុងតិចបាទយើងធ្វើម៉េចឲ្យល្មមបាទមើលទៅគឺស្អាតតែម្ដងអូខេនេះក៏យើងមិនឲ្យវែងពេកដែរបាទចុច escape document ចាបន្តមកទៀតកម្ពស់បាទនេះកម្ពស់អានេះមកខាងក្រោមវាស្មើនឹងកម្ពស់ហែកម្ពស់បាទតិចនេះបងប្អូននេះបាទអញ្ចឹងយើងបើសិនជាបងប្អូននេះយើងអាច copy តិចនឹងមកខាងក្រោមក៏បានបន្តែយើងចង់ដឹងថាតិចនឹងវាមានកម្ពស់ប៉ុន្មានអូខេបងប្អូនក៏ select លើវាបងប្អូនចុច control បុកលេខ1មកបាទអញ្ចឹងតិចយើងមានកម្ពស់វាគឺ2500អូខេបងប្អូនអូខេ
2500ហើយនេះយើងឲ្យយើងចង់ឲ្យធំទៅយើង scale ឡើងទៅពេលក្រោយទៀតគឺខ្ញុំបង្ហាញបងប្អូននៅមានក្រោយក្រោយទៀតណាអញ្ចឹងនេះគឺ2500យើងអាច offset វាមកគឺសំទុះគឺ250មិនមែន2500ខ្ញុំ offset វាចុះមកក្រោមមកបាទនេះគឺ offset ចុះមកក្រោមគឺ250តបមកទៀតអូខេតបមកទៀតអានេះបន្លាស់បាននេះគឺស្មើពាក់កណ្ដាលនេះអូខេពាក់កណ្ដាលនេះខ្ញុំបើខ្ញុំភ្ជាប់បន្ទាត់មកខាងក្រោមនេះអញ្ចឹងអាកន្លែងសញ្ញាព្រួយនេះអូខេសញ្ញាព្រួយកន្លែងបាទសញ្ញាព្រួយនេះទៅលើពេកអីអូខេអញ្ចឹងខ្ញុំចង់យកពាក់កណ្ដាលបាត់នេះបាទបងប្អូនចង់បានពាក់កណ្ដាលនេះគឺបងប្អូនអាចគូបន្ទាត់មួយមកគូបន្ទាត់ហ្នឹងឲ្យខ្ញុំភ្ជាប់វាមកខាងនេះមកអូខេតមកទៀតអានេះអូខេខ្ញុំគូយើងលៃមិនអានេះមកល្មមអូនយើងយកប៉ុណ្ណឹងមកអានេះយើងភ្ជាប់ពីនេះមកនេះអូខេតបមកទៀតគឺខ្ញុំលុបទៅចាំបាទតបមកនេះគឺអូខេខ្ញុំត្រីមលើវិញខ្ញុំលុបនេះចាំដែរបាទត្រីម space video ខ្ញុំលុបដែរអូខេនេះខ្ញុំលុបនេះចាំដែរតបមកទៀតខ្ញុំ mirror បាននេះមកខាងនេះគឺខ្ញុំអូខេខ្ញុំចុច ME មក space លើវា space មកខ្ញុំចុចនេះអូខេមកនេះគឺបាទវាបានហើយគឺខ្ញុំត្រីមលុបអានេះចោលបាទតបមកទៀតអានេះគឺយើងអាចលុបចោលក៏បានតបមកអ្វីដែលបងប្អូនត្រូវធ្វើបន្តពីហ្នឹងយើងធ្វើម៉េចយើងចាក់ផ្ទៃលើនេះប៉ុន្តែមុនចាក់ផ្ទៃគឺបងប្អូនតារីប្លុកវាជាប់មួយសិនប្លុកវាជាប់ដើម្បីយើងយកវាមកប្រើថ្ងៃក្រោយកាលណាយើងប្លុកវាយើងកុំពីច្រឡាំងច្រឡាំងខ្ញុំតាអសតាណាមួយកាលណាយើងកុំពីច្រឡាំងច្រឡាំងវាធ្វើអស់ហ្នឹងវាអីគេវាផ្លាស់បដូរអញ្ចឹងតោះមកខ្ញុំហាច់ទៅលើវាហាច់បងប្អូនយក solid color ហើយនេះគឺយើងយក solid color នៅខាងនេះបាទតោះមកអូខេនេះយើងរឹតពណ៌សមកបាទតោះមកខ្ញុំ add នៅចំណុចនេះតោះចុចនេះទៅតាម space ឲ្យចុចអូខេបាទតោះមកនេះគឺយើងអាច copy យកវាទៅប្រើនៅកន្លែងណាក៏បានអូខេយ៉ាងនេះគឺយើងអាចបដូរអក្សរបានអូខេខ្ញុំអាច edit ខ្ញុំដាក់ជាសក៏បានដែរទីនេះបាទប៉ុន្តែនៅទីនេះបើសិនជាយើងដាក់ជាអក្សរវាត្រូវរំកិលអាហ្នឹងប៉ុន្តែបើសិនជាយើងដាក់ជាលេខអូខេខ្ញុំបែកមកវិញថ្ងៃក្រោយយើងចង់កែលេខថានេះយើងចង់ដាក់តលេខដកមកអូខេបាទលេខដកមកអូខេអានេះយើង space បន្តិចមកបងប្អូនអាចកែលេខបានទេឬកែលេខបោកខ្ញុំមកអូខេអញ្ចឹងវានៅក្នុងបន្លោះហ្នឹងយើងអាចកែលេខមកឆ្ងាយតាមចិត្តដល់យើងលេខយើងវាមានត្រឹមតែប្រមាណខ្ទង់ទេយើងអាចថែមលេខ0នោះថានេះលេខត្រឹមតែ3ខ្ទង់ទេយើងអាចថែមលេខ0នៅចន្លោះនេះមួយមកវានឹងរុញមកស្មើអូខេមួយទេចារឹងវាស្រួលដែរនេះយើងបង្កើតអញ្ចឹងវាមានការបង្កើតហើយនៅក្នុងវីដេអូខ្ញុំសូមមានតែប៉ុណ្្នឹងទេយើងនឹងជួបគ្នានៅវីដេអូក្រោយអូខេវីដេអូក្រោយក្រោយទៀតបាទវីដេអូនេះអានេះគឺខ្ញុំគិតថាបងប្អូនចេះគូប៉ុន្តែយើងនឹងសិក្សាតទៅនឹងការគូគ្រឹះបែបនេះណោះបាទគុំគ្រឹះបែបនេះបាទសូមអរគុណសូមជម្រាបលា